3ខែមេសាឆ្នាំ1960វេលាម៉ោង 12:45 នាទីប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់មានសេចក្តីសោកស្ដាយយ៉ាងអស្ចារ្យចំពោះការសោយព្រះទីវង្គតនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារិតវេលាព្រឹកថ្ងៃទី20សីហាឆ្នាំ1960ជាថ្ងៃទី1នៃព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះករុណាព្រះមហាកាន្តនកោដ្ឋព្រះចៅព្រះរាជអាណាចក្រកម្ពុជាជាអម្ចាស់ជីវិតលើត្បូងបានចាប់ផ្ដើមសម្តេចព្រះមហាក្សត្រីយន័យជាអម្ចាស់ជីវិតលើត្បូងទ្រង់តតនាយទាហាននៃកងទ័ពអាកាសខេមរៈភូមិមិនហែព្រះកោដ្ឋចុះតាមកដៃណាទៅតំកល់លើរាឆេនហើយហែចេញតាមទ្វារកណ្ដាលខាងមុខព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារិតទ្រង់ឡើងសោយរាជសម្បត្តិក្នុងឆ្នាំ1956ព្រះអង្គជាព្រះរាជបុត្រានៃសម្តេចក្រមព្រះវរចរណរិទ្ធនរោត្តមសុភិរតនិងសម្តេចខត្តិយៈកល្យាណរាជសុដាភគវតីនរោត្តមអង្ងាងាព្រះអង្គទ្រង់បានអភិសេកកាលពីឆ្នាំ1920និងព្រះអង្គម្ចាស់សត្រីយន័យកោសមនារីរតជាព្រះរាជបុត្រានៃព្រះបាទសម្តេចព្រះស៊ីសុវត្ថិមុនីវង្សព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារិតត្រូវបានជ្រើសតាំងថ្វាយសោយរាជសម្បត្តិបន្តពីព្រះរាជបុត្រាបុត្រឆ្នាំនៃព្រះអង្គដោយហេតុមកពីការដាក់រាជនៃព្រះបាទសម្តេចព្រះនរោត្តមសីហនុកាលពីឆ្នាំ1955មុនពេលឡើងសោយរាជសម្បត្តិព្រះអង្គជាក្រុមប្រឹក្សាព្រះរាជសម្បត្តិនិងជាប្រធាននៃក្រុមព្រះរាជានុសិទ្ធិច្រើនលើហើយមានព្រះសម្បញ្ញៈទទួលការខុសត្រូវលើព្រះអង្គក្នុងវេលាព្រះរាជប្រយោជន៍នៃព្រះអង្គទ្រង់ស្ដេចយកវែងរកឯករាជ្យបូជាដល់ទៀតប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីសោកស្ដាយជាទីបំផុតចំពោះព្រះព្រះមហាក្សត្រដែលជាព្រះបិតាជាតិជាទីគោរពទួលខោនព្រះរាជទ្រព្យទាំងអស់នេះមានឱកាសនឹងចេញមកសម្ដែងចំពោះព្រះភ័ក្ត្រនៃព្រះអង្គទៀតឡើយព្រះបរមកោដ្ឋបានហែចេញក្រៅតាមទ្វារកណ្ដាលខាងមុខទៅដល់ព្រះរាជរដ្ឋបោះកបោករាំភ្លើងធំបាញ់101ណាត់ក្បួនដង្ហែព្រះបរមសពបានចាប់ហើយដើម្បីទៅកាន់ព្រះមេរុដោយសេចក្តីស្ងប់ស្ងៀមThank you.
ដងហើយព្រះបរមសពមានប្រវែងប្រហែល4គីឡូម៉ែត្រប្រជាពលរដ្ឋខ្មែរគ្រប់ជាន់ថ្នាក់មកពីគ្រប់ទិសហើយនឹងជាតិបរទេសជាច្រើនឈរដេកដាក់ទៀតពេញតាមចិញ្ចើមថ្នល់ដើម្បីនឹងសម្ដែងជារវៈភក្តីហើយនឹងថ្លែងសេចក្តីសោកស្ដាយចំពោះព្រះបរមសពគ្រឿងត្រៃចីវរនិងស្បង់បរិក្ខារផ្សេងសម្រាប់ពិធីអភិសេកThank you.
ួនហែតាមវិធ័យបានឈប់3ដងពេលឈប់ម្ដងម្ដងព្រះសង្ឃ66អង្គថ្វាយព្រះសត្តបកោដល់ព្រះវិញ្ញាណខន្ធនៃព្រះបរមសពព្រះរាជរដ្ឋបបបកបានហែកាត់ព្រះបរមរាជវាំងជិតមកដល់បរិវេណព្រះមេរុសម្តេចព្រះមហាក្សត្រិយានីនិងសម្តេចព្រះឧបយុវរាជទ្រង់រងចាំព្រះបរមសពម៉ោងជាង12ថ្ងៃត្រង់4ខែព្រះបរមសពចូលមកដល់ទ្វារព្រះមេរុប្រតិកម្មព្រះមេរុ3ជុំ
ើព្រះកោដតម្កល់លើព្រះមហាបញ្ចា9ជាន់ដើម្បីនឹងផ្ដាមព្រះរាជពិធីថ្វាយព្រះភ្លើងក្នុងរយៈកាល5ថ្ងៃតទៅទៀតអង្គទូតនានាក្រាបថ្វាយបង្គំលាសម្តេចព្រះមហាសត្រិយនីហើយនឹងសម្តេចព្រះឧបយុវរាជបន្តបន្តគ្នាថ្ងៃទី1ប្រជាពលរដ្ឋបានទទួលព្រះរាជានុញ្ញាតឲ្យចូលថ្វាយបង្គំព្រះបរមសពដែលជាទីស្នេហារបស់ប្រជាជាតិខ្មែរទាំងមូលប្រជាពលរដ្ឋខ្មែរគ្រប់ជាន់ថ្នាក់មានសេចក្តីសោកស្ដាយយ៉ាងអស្ចារ្យចំពោះការសោយព្រះទីវង្គតនៃព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតហើយព្រមទាំងកាន់មរណសញ្ញាគ្រប់រូបក្នុងព្រះមេរុនិងបរិវេណជុំវិញមានអុជប្រទីបជវិលាហើយនៅអុជកំជ្រួចភីទៀននេះគឺជាព្រឹកនៃព្រះរាជពិធីថ្វាយព្រះភ្លើងថ្ងៃទី2
្នាក់ងារមុខក្រសួងក្នុងព្រះបរមរាជវាំងចាត់ការវេផតាហាប្រគេនព្រះសង្ឃដែលចូលប្រធមពីល្ងាចនៅក្នុងព្រះរូបពេលរទៀលបន្តិចទៅសម្តេចព្រះមហាសត្រិយនីជាអមចាស់ជីវិតលើត្បូងដោយមានសម្តេចព្រះអបយុរាជបានដង្ហែស្ដេចយាងមកដល់ព្រះមេរុហើយថ្វាយបង្គំព្រះបរមសពព្រះសង្ឃ66អង្គត្រូវនឹងព្រះជន្មាយុគម្រប់66ព្រះវស្សានៃព្រះអង្គថ្វាយព្រះសត្តបត្តកប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីសោកស្ដាយជាទីបំផុតចំពោះព្រះប្រយមហាកស្សប៉ុន្មាននាទីមុននឹងសោយព្រះទីវង្គតប្រការណាជាអមចាស់ជីវិតលើត្បូងព្រះនៅមានព្រះសតិសម្បញ្ញញ្ញៈតាមគន្លងគាត់ព្រះអង្គព្រះបានបញ្ចេញនៅព្រះបន្ទូលសោសីហានិតថាសពពុទ្ធានុភាវេណៈសពធម្មានុភាវេណៈសពសង្ឃានុភាវេណៈសពធម៌ទាំង3បាទនេះហើយពេលនេះវេជ្ជបណ្ឌិតសូមបរិយាចៀនផ្្វាយព្រះអសត់តែព្រះមានព្រះរាជអង្ការតបវិញថាចាក់ឆ្នាំធ្វើអ្វីទេប្រលឹងចេញទៅបាត់ប្រលឹងចេញទៅតាមព្រះពុទ្ធបាត់ទៅហើយរបៀបព្រះរាជពិធីថ្ងៃទី3និងថ្ងៃទី4ស្ថិតនៅដូចថ្ងៃទី2ថ្ងៃទី5គឺជាថ្ងៃនៃព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពបានអញ្ជើញស្ដេចយាងពីព្រះមហាបញ្ចាហើយបានហែទៅតម្កល់ក្នុងថែវខាងលិចព្រះមេរុដើម្បីថ្វាយគង់ក្នុងព្រះកោដ្ឋក្លឹមច័ន្ទហើយនឹងរើរៀបគ្រឿងជន់សម្រាប់ថ្វាយព្រះភ្លើងyou
ព្រះរាជពិធីថ្វាយព្រះស្ងើចព្រះបរមសពព្រះរាជាបរិខាផ្សេងផ្សេងសម្រាប់ព្រះអង្គនាយវ័ន66រូបនឹងចូលបួសមកភ្លើងដើម្បីថ្វាយប្រមូលបញ្ញារាសីថ្វាយចំពោះព្រះវិញ្ញាណខន្ធនៃព្រះបរមសពប្រសៀលថ្ងៃទី5ខែសីហាទី24គឺជាពេលចាប់ផ្ដើមព្រះរាជពិធីថ្វាយព្រះភ្លើងបានអញ្ជើញមកដល់បន្ទប់បន្តគ្នាដោយមានឯកអគ្គរាជទូតនៃព្រះរាជអាណាចក្រអង់គ្លេសនិងព្រះរាជាឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកនិងព្រះរាជាឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋហ្វីលីពីនឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋអារ៉ាប់រួមឯកអគ្គរដ្ឋទូតនៃប្រទេសភូមានិងភរិយាព្រះរាជពិធីថ្វាយព្រះភ្លើងចិត្តចាប់ផ្ដើមធ្វើឡើងពេលដែលសម្តេចព្រះមហាក្សត្រិយានីជាអម្ចាស់ជីវលើត្បូងនិងសម្តេចព្រះឧបយុវរាជស្រេចយាងមកដល់សម្តេចព្រះមហាក្សត្រិយានីជាអម្ចាស់ជីវិតលើត្បូងស្ដេចយាងថ្វាយការក្លំចាំងបន្តមកសម្តេចព្រះឧបយុវរាជរួចទៅសម្តេចក្រមព្រះស៊ីសុវត្ថិមុនីរេព្រះរាជវង្សានុវង្ស
បន្តមកទៀតអង្គទូតមាននាមនិងភរិយាតបមុខមន្ត្រីបានអញ្ជើញស្វាយការក្លឹមច័ន្ទបន្តបន្តដោយសេចក្តីសង្វាយហើយនៅសេចក្តីគោរពដោយព្រះវិញ្ញាណក្ខន្ធនៃព្រះបរមសពទើបបានមកដល់នីតិហានកងទ័ពខេមរៈភូមិន្ទសម្តេចព្រះមហាសត្រីយនីជាអម្ចាស់ជីវិតលើត្បូងបានស្ដេចយាងស្វាយព្រះទើបដោយមានសម្តេចព្រះអបយុវរាជបានដង្ហែអមពេលនេះសម្តេចព្រះមហាសត្រីយនីទ្រង់ស្វាយព្រះភ្លើងស្ទាល់ព្រះហស្តកាំភ្លើងធំបាន101ណាត់ក្នុងពេលស្វាយព្រះភ្លើងក៏ជាពលរដ្ឋនៅរាជធានីហើយនឹងក្នុងព្រះរាជអាណាចក្រទាំងមូលបានបញ្ចេញកាយវិការគោរពមួយនាទីដល់ព្រះវិញ្ញាណក្ខន្ធព្រះបរមសពនិងភរិយាបានក្រាបថ្វាយបង្គំលាសម្តេចព្រះមហាសត្រីយនីដែលទ្រង់គង់នៅក្នុងព្រះពន្លាពេលនោះសម្តេចព្រះអបយុវរាជទ្រង់ប្រារព្ធពិធីដល់អង្គទូតគ្រប់រូបនិងភរិយានៅមេដៃនេះដែលមានចម្លាក់ព្រះភ័ក្រនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាមរិទ្ធម្ខាងហើយម្ខាងទៀតរូបព្រះមេរុដើម្បីថ្វាយព្រះកុសលចំពោះព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះមហាសត្រីយនីទ្រង់ព្រះមេត្តាដោះលែងមនុស្សទោសចំនួន485នាក់ដោយទ្រង់មានព្រះរាជសវណ្ណីប្រដៅប្រដៅសូមឲ្យពលរដ្ឋកូនចៅផ្លាស់គំនិតចាស់ចោលចេញហើយតាំងគំនិតជាថ្មីដើម្បីឲ្យបានពេញលក្ខណៈជាពលរដ្ឋត្រឹមត្រូវនៅមុខព្រះមេរុខាងកើតនាគយុវ័ន66រូបបួសនៅមុខភ្លើងដើម្បីប្រមូលបញ្ញារិយសីថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធនៃព្រះបរមសព
ព្រះរាជបត្រានៃសម្ដេចសហជីវិនមួយព្រះអង្គបានទ្រង់ព្រះភ្នួរនៅមុខព្រះអគ្គីក្នុងចំណោមនាគ66រូបពុទ្ធសាសនិកជនយាណាមដែលមាននៅក្នុងរាជធានីបានចូលរួបរួមសូត្រព្រះធម៌ថ្វាយដោយព្រះវិញ្ញាណក្ខន្ធនៃព្រះបរមសពថ្ងៃទី6នៃព្រះរាជពិធីថ្វាយព្រះភ្លើងគឺថ្ងៃរឹកព្រះបរមអដ្ឋិក្រោមព្រះរាជាធិបតីភាពនៃសម្ដេចព្រះមហាក្សត្រិយានីនិងសម្ដេចព្រះប្រមុខរដ្ឋក្រោយពិធីជាផ្លូវការហើយព្រះសង្ឃថ្វាយពរទឹកហើយនឹងថ្វាយព្រះបរមរូបតមមសੰពតសាវិជ្ជាបច្ចយាសង្ឃារាសង្ឃារាបច្ចយាវិញ្ញាណំវិញ្ញាណំបច្ចយាលិមរូបំលិមរូបំបច្ចយាសលាយតនាសលាយតនាបច្ចយាផាសោផាសំបច្ចយាវេលុះចប់ពិធីហើយសម្តេចព្រះមហាក្សត្រិយានីនិងសម្តេចព្រះឧបយុវរាជស្ដេចយាងរើសព្រះអដ្ឋិThank you.
សម្តេចព្រះមហាសត្រយានីទ្រង់ប្រាប់ព្រះអធិរាជព្រះហោះរួចទើបសម្តេចព្រះឧបយុវរាជទ្រង់អញ្ជើញស្តេចយាងព្រះអធិតម្កល់លើព្រះមហាបញ្ចាព្រះអង្គជាបានប្រមូលដាក់ក្នុងថវិកា3ដែលធ្វើពីប្រែផ្កាមាសពិធី35បានចាប់ផ្ដើមធ្វើឡើងដោយមានព្រះរាជវង្សានុវង្សក្សត្រា15អង្គកាន់គ្រឿងត្រៃចីវរនិងស្បង់បរិក្ខាដង្ហែប្រតិកិន3ជុំព្រះមេរុគ្រានេះក្បួនដង្ហែព្រះអង្គជាដែលតម្កល់លើសោកមាសនិងតម្កល់លើព្រះសាលាថ្វាយក្លោះតាតតតម្រង់ទៅកន្លែងចតុមុខព្រ
ះអង្គជាក៏បានបំផ្លាញក្នុងទន្លេចតុមុខដោយស្ដេចយាងទៅកាន់បារាឡោប្រកបដោយព្រះបរមសុខមហាប្រសាទនិងប្រកបដោយព្រះមហិទ្ធិឫទ្ធិនិងព្រះលេខានុភាពដ៏រុងរឿងដល់ពេលរសៀលបន្តិចទៅព្រះបរមអដ្ឋិក៏បានអញ្ជើញស្ដេចយាងពីព្រះមហាបញ្ចាសម្តេចព្រះមហាសត្រិយនៃជាអមចាស់ជីវិតលោកត្បូងទ្រង់ជាព្រះរាជាធិបតានៃថ្វាយព្រះបរមអដ្ឋិគង់ក្នុងព្រះកោដ្ឋិកព្រះកោដ្ឋិកបានហែទៅតម្កល់លើព្រះមហាបញ្ចាក្នុងព្រះមេរុក៏បានកន្លងទៅព្រឹកថ្ងៃទី8គឺជាថ្ងៃបង្ហើយព្រះរាជពិធីThank you.
កោតព្រះបរមអដ្ឋិបានហែចូលព្រះបរមរាជវាំងរួចយកទៅតម្កល់លើព្រះមហាបញ្ចាក្នុងហោព្រះអដ្ឋិព្រះបរមអដ្ឋិបានតម្កល់ទុកនៅក្នុងព្រះទីនាំងទេវាវិនិច្ឆ័យសូមព្រះដេជានុភាពព្រះវិញ្ញាណខន្ធនៃព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតដែលប្រជាពលរដ្ឋខ្មែរទាំងមូលមានសេចក្តីសោកស្ដាយចំពោះព្រះអង្គជួយត្រួតត្រងប្រទេសជាតិឲ្យបានប្រកបតែសេចក្តីសុខសាន្តក្សាន្តរហូតជានិរន្តរ៍